អាសូឡាវិញភ្លៀងដួសហើយត្រីស្ទើជីអត់ដែលបានថែមជីអញ្ចឹងវាលុះហាត់ទៅល្អហើយទៅជីអូខេត្រីគឺថតពេលកំពុងភ្លៀងស្រះដែលខ្ញុំជីកទុកឲ្យទាលេងហើយដីដែលជីកហ្នឹងលើកយកដាក់ធ្វើកន្លែងទ្រុងមាន់នេះទ្រុងមាន់រើសឈើកាច់កោចនាយអាយយកមកដើម្បីសង់ទុកធ្វើទ្រុងមាន់ហ្នឹងទៅពងតលើកដីដាក់ហើយមេឃភ្លៀងលើកដីដាក់ត្រង់មាត់យើងបានកូនត្រាស់មួយផ្លុកមួយຕົកសម្រាប់ឲ្យជាលេង